អ្នកទាំងអស់គ្នាជាប់ឆ្នោតតែអត់ហើយបានជាសភៅចាស់ចាស់គឺមានក្លិនឈ្ងុយអាក្លិនឈ្ងុយរបស់សភៅហ្នឹងគឺបានមកពីក្រដាសរបស់វាហើយនឹងទឹកប៊ិចក្រដាសរបស់សភៅគឺធ្វើឡើងអំពីរុក្ខជាតិដែលមានផ្ទុកសារលួយលោះនិងលីនីនហើយយូរឆ្នាំទៅសារធាតុសារលួយលោះនិងលីនីនមានប្រតិកម្មជាមួយនឹងសំណើមកម្ដៅនិងពន្លឺដែលបំបែកខ្លួនទៅជាសារធាតុម្យ៉ាងដែលយើងហៅថា VOCs សារធាតុ VOCs នេះពាក្យពេញរបស់វាគឺ Volatile Organic Compound ហើយសារធាតុនេះវាហៅនៅក្នុងខ្យល់ដែលធ្វើឲ្យសិភៅចាស់ចាស់ហ្នឹងធំក្លិនឈ្ងុយហើយសារធាតុ VOCs នេះផងដែរគឺវាមានច្រើនប្រភេទនិងបង្កើតបានជាក្លិនខុសៗគ្នាឧទាហរណ៍ដូចជា Vanillin គឺវាបង្កើតបានទៅជាក្លិន Vanilla ហើយចំណែកឯ Benzaldehyde គឺវាបង្កើតបានទៅជាក្លិននៃផ្លែ Almond ចំណែកឯ Ethyl Benzene វិញគឺវាបង្កើតបានទៅជាក្លិនបែបរួមមកការរំចូលគ្នានៃសារធាតុផ្សេងផ្សេងនេះហើយដែលធ្វើឲ្យសិភៅចាស់ចាស់មានក្លិនឈ្ងុយបាទអ្នកទាំងអស់គ្នាពេញចិត្តវីដេអូនេះសូមគ្លិកឲ្យបេះដូងនិង follow TikTok នេះម្នាក់មួយផង